បាទចំពោះបងប្អូនដែលស្រឡាញ់ចូលចិត្តនឹងការប្រកាន់តិកម្មនិងការចិញ្ចឹមតិកម្មទាំងអស់គ្នាបើសិនជាបងប្អូនមានបញ្ហាក្នុងការថែទាំត្រីឲ្យឆាប់ធំឬពុំមានបច្ចេកទេសក្នុងការដាក់ចិញ្ចឹមត្រីដែលយើងប្រកាសបានឲ្យវាលូតលាស់បានលឿនសូមចូលទស្សនាវីដេអូនេះទាំងអស់គ្នាហើយសូមទស្សនាពីដើមឲ្យដល់ចប់បាទ បាទសួស្តីពុកម៉ែបងប្អូននៅថ្ងៃនេះមកជួបគ្នាវីដេអូថ្មីមួយទៀតនិយាយពីការថែទាំត្រីថែទាំត្រីដែលយើងប្រកាសបានហើយវាអាចស៊ីទៅទឹកបានណាអាចស៊ីទៅទឹកបានអាចស៊ីចំណីបានអញ្ចឹងខ្ញុំនិយាយថ្ងៃនេះមិនមែនចង់បង្ហាត់បង្ហាញទៅលើបងប្អូនដែលគាត់ចេះហើយគាត់មានកន្លែងថែសារត្រីគាត់មានចំណីគ្រប់គ្រាន់គឺខ្ញុំមិននិយាយទេខ្ញុំនិយាយចំពោះតែបងប្អូនដែល ប្រកាសបានហើយខ្វះខាតចំណីដូចជាតាមស្រុកទីជនបទដែលអត់មានបន្លាយបឹងឬក៏បន្លាយទឹកស្អុយដែលវាមានចៃក្រហមចៃអីចឹងឬខ្ញុំជាក់ស្ដែងអញ្ចឹងគឺខ្ញុំអត់មានទេហើយខែភ្លៀងអញ្ចឹងមានទឹកលិចតាមព្រៃតាមបន្លាយខ្លះអាហ្នឹងអាចមានចៃទឹកម្ដងម្កាលតែយើងក៏គ្មានពេលទៅដួសដែរអញ្ចឹងវិធីសាមញ្ញហើយងាយស្រួលសម្រាប់យើងចាំពេលត្រីដែលយើងប្រកាសបានឧទាហរណ៍ប្រកាសបានដូចខ្ញុំអញ្ចឹង ប្រកាសបានហើយកូនហ្នឹងវាធំធំអាចស៊ីចំណីបានស៊ីកៅទឹកបានគឺបងប្អូនអាចអនុវត្តតាមវិធីរបស់ខ្ញុំហើយសាកល្បងមើលទៅវានឹងទទួលផលហើយយើងអត់សូវចំណាយពេលក្នុងការមើលថែវាក៏អត់ចំណាយពេលហត់ទៅដើរដួសចំណីអីសម្រាប់វាដែរហើយខ្ញុំក៏មានវិធីកែច្នៃចំណីហ្នឹងសម្រាប់វាស៊ីដែរបងប្អូនបាទអញ្ចឹងចំពោះត្រីដែលយើងប្រកាសគឺវាងាយស្រួលឲ្យស៊ីចំណីជាងដូចត្រីដែលយើងជាត់ឬមួយក៏ត្រីដែលយើងចាំផ្សេងផ្សេងហ្នឹងត្រីប្រកាសតែវាធំតិចយើងដាក់ចំណីម៉ត់ឲ្យស៊ីទៅវាឡើងមកស៊ីអញ្ចឹងវាត្រឡប់ត្រឡប់ទៅយើងបាច់ចំណីទៅគឺវាស៊ីហើយអញ្ចឹងខ្ញុំកុំឲ្យខាតពេលខ្ញុំសូមបង្ហាញបងប្អូនហ្នឹងពីរបៀបនៃការចិញ្ចឹមកូនត្រីដែលយើងចំពោះយើងដែលខ្វះខាតចំណីបាទអញ្ចឹងសូមចូលទស្សនាទាំងអស់គ្នាបាទសូមអរគុណបាទនេះជាក់ស្ដែងនៅចំពោះមុខបងប្អូននេះគឺជាលូដែលដែលខ្ញុំដាក់ត្រីដែលខ្ញុំប្រកាសហើយណាប្រកាសប្រកាសហើយមានអាយុចាប់ពី2 2សប្តាហ៍ព្រោះព្រោះលូនេះខ្ញុំអត់ដាក់ទុយទុយចូលទេខ្ញុំដាក់អឺត្រីដែលខ្ញុំប្រកាសភ្លាមភ្លាមបាន5ថ្ងៃទៅ10ថ្ងៃខ្ញុំផ្ទេរចូលធុងស្នោនោះអញ្ចឹងធុងស្នោហ្នឹងខ្ញុំចិញ្ចឹមបានរហូតចេះស៊ីចំណីម៉ត់គឺខ្ញុំហួយចំណីម៉ត់ទៅវាស៊ីបានខ្ញុំផ្ទេរពីនោះមកចូលក្នុងលូនេះបាទដាក់លូហ្នឹងហើយគឺយើងមានតកៅទឹកក៏ឲ្យស៊ីទៅមានចៃទឹកក៏ឲ្យស៊ីទៅបើអត់ទេគឺយើងប្រើចំណីម៉ត់រហូតបាទចំណីម៉ត់នេះចំណីម៉ត់ខ្ញុំកិនអញ្ចឹងអញ្ចឹងពេលដែលវាស៊ីចំណីម៉ត់ទៅវាគ្រាន់បើដែរវាអត់ស្គមអត់អីចឹងគ្រាន់ថាវារៀងត្រឹងត្រឹងរឿងអត់សូវធំស្ទុះទេព្រោះខ្ញុំពិសោធន៍ជាក់ស្ដែងហើយឲ្យស៊ីតែមិនស្រួលស្អុយទឹកអត់អត់ចេះឲ្យស៊ីគឺស្អុយទឹកហើយអញ្ចឹងក្រោយពីខ្ញុំចាំរយៈពេលមកឃើញថាពេលដែលយើងដាក់ចំណីទៀងទាត់គឺត្រីរបស់យើងមានសុខភាពល្អគួរសមតែអត់សូវធំទេប៉ុន្តែឧទាហរណ៍ថាយើងរវល់រវល់ធ្វើការមួយថ្ងៃ2ថ្ងៃឡើង3ថ្ងៃ4ថ្ងៃអីអត់បានដាក់ចំណីគឺត្រីយើងបាក់បាក់បានន័យថាដូចត្រីបាក់ចំណីបាក់ដូចខ្វែងបាក់ទឹកដោះអញ្ចឹងណាបាទអញ្ចឹងពេលពេលដែលយើងខានដាក់ចំណីវាតែ3ថ្ងៃ4ថ្ងៃគឺត្រីរបស់យើងចាប់ផ្ដើមស្គមហើយស្គមធំដល់ក្បាលហើយហើយអាចឈឺទៀតអញ្ចឹងក្រោយពីខ្ញុំរវល់ញឹកញាប់មកបានខ្ញុំដកពិសោធន៍មើលទៅឃើញថាការចិញ្ចឹមត្រីរបស់ខ្ញុំកាលណាខ្ញុំអត់មានពេលដាក់ចំណីវាគ្រប់គ្រាន់ហ្នឹងគឺត្រីរបស់យើងអត់លូតលាស់ធំទេខុសពីបងប្អូនយើងដែលមានពេលគ្រប់គ្រាន់ថែអាសាត្រីដាក់ចំណីដាក់អីទៀងទាត់ដិតដល់ទៅគឺត្រីគាត់អត់អត់ធំយឺតទេធំលឿនហើយសុខភាពល្អទៀតដល់អញ្ចឹងខ្ញុំក៏កើតគំនិតសាកល្បងដោយសារនេះខ្ញុំអានេះអានេះបើសិននេះបងប្អូនមើលវីដេអូមុនរបស់ខ្ញុំគឺជាអាងកស៊ូតង់ដែលខ្ញុំធ្វើធ្វើសម្រាប់ផលិតចំណីកាលពីមុនខ្ញុំធ្វើសម្រាប់ផលិតចំណីផលិតចៃទឹកដោយប្រើអាចត្រីបាទហើយពេលដែលខ្ញុំធ្វើអាងស៊ីម៉ង់នេះសម្រាប់ផលិតចំណីវិញ ខ្ញុំក៏ទុកអាងនេះចោលតែខ្ញុំអត់បានបង្ហូរទឹកចេញទេហើយមានជាក់ស្ដែងទៅត្រីខ្ញុំរួចក្នុងហ្នឹងដែលខ្ញុំបានធ្វើវីដេអូមុនហ្នឹងត្រីរួចមកវាវាធំធាត់លឿនណាគ្រាន់ថាវារួចក្នុងចំនួនតិចវាធំធាត់លឿនអញ្ចឹងខ្ញុំក៏សាកលបងខ្ញុំយកត្រីរបស់ខ្ញុំចំនួននេះមកលូខាងនោះខាងចុងគេនោះខ្ញុំមកដាក់ក្នុងហ្នឹងខ្ញុំដាក់ចូលក្នុងហ្នឹងប្រហែលជាកន្លះខែគឺខ្ញុំអត់ដែលបានដាក់ចំណីទេក៏ខ្ញុំដួសត្រីហ្នឹងសាកមើលវាធំវាធំស្ទុះលឿនមែនទែនស្ទុះឡើងរបៀបដូចត្រីធម្មជាតិវាមានចំណីគ្រប់គ្រាន់អញ្ចឹងណាបាទហើយដល់ទៅពេលខ្ញុំឃើញជាក់ស្ដែងអញ្ចឹងឥឡូវហ្នឹងគឺខ្ញុំកើតជាកំណត់មួយគឺខ្ញុំឈប់ដាក់ក្នុងលូនេះហើយដោយសារខ្ញុំរវល់ការងារច្រើនអញ្ចឹងខ្ញុំដួសត្រីរបស់ខ្ញុំទាំងអស់3លូហ្នឹងអានេះនៅឯនៅតិចតិចដួសអត់អស់ខ្ញុំយកមកដាក់ក្នុងហ្នឹងទាំងអស់អញ្ចឹងអ្វីដែលខ្ញុំចង់បង្ហាញជូនបងប្អូនគឺត្រីដែលយើងបង្កាត់បានចេះស៊ីចំណីហើយបងប្អូនអាចចំណាយថវិកាទិញកស៊ូតង់អាងកស៊ូតង់នេះមានតម្លៃប្រហែលជា10ដុល្លារជាងហើយបងប្អូនធ្វើដូចខ្ញុំមកមានកំប្លោកមានស្មៅមានចកអីចឹងណាហើយស្រាយអញ្ចឹងលឹងលាយវាចោលដូចធម្មជាតិចឹងមានភក់មានដីអីតិចតួចក្នុងហ្នឹងបាទហើយយើងដាក់ទឹកចោលនឹងមានលឹកឆាត់មានអំបិលយើងបាយធម្មតាអញ្ចឹងសម្រាប់មេរោគធម្មតាអញ្ចឹងមកហើយបងប្អូនដាក់ចកដាក់កាផ្លោកដាក់តកួនក៏បានដែរមានអីដាក់ហ្នឹងហើយឲ្យទៅវារស់ក្នុងទឹកកើតហើយបងប្អូនយកត្រីរបស់យើងមកប្រឡែងក្នុងហ្នឹងមកពេលដែលយើងប្រឡែងវាចូលគឺវាទី1វាងាយឈឺត្រីរបស់យើងអត់ងាយឈឺទី2លក្ខណៈត្រីរស់នៅនេះគឺវាស្តៀងទៅនឹងធម្មជាតិបាទស្តៀងធម្មជាតិវាមានស្មៅទឹកវាមានកំប្លោកមានសារាយមានដីមានភក់មានសត្វនេះសត្វនោះអឺវាចូលមកពងមកចូលមកធ្វើអីចឹងវាមានចំណីលក្ខណៈកើតចំណីដូចធម្មជាតិចឹងអញ្ចឹងវាជួយបានត្រីរបស់យើងមកមកមកមុខដែររឿងចំណីចឹងកើតធម្មជាតិហ្នឹងហើយមួយទៀតចំណុចពិសេសហ្នឹងគឺចំណីនេះជាងប្រើចំណីម៉ត់នេះពួកត្រីដែលយើងលែងចូលក្នុងហ្នឹងគឺត្រីដែលចេះស៊ីចំណីម៉ត់អស់ហើយមិនតែមិនមែនលែងត្រីតូចតូចទេណាបាទអញ្ចឹងយើងលែងហ្នឹងវាមានទូចមានធំមានចម្រុះគ្នាអាចស្ទើរអាចអីចឹងណានេះត្រីយើងបងប្អូននេះត្រីបងប្អូនមើលជាក់ស្ដែងទំហំហ្នឹងគឺវាស៊ីចំណីបានហើយណាកើតទឹកក៏វាស៊ីបានចំណីម៉ត់ចំណីកញ្ចប់យើងក៏វាស៊ីបានដែរ ចឹងគឺខ្ញុំធ្វើការលេងក្នុងនេះគឺត្រីរបស់ខ្ញុំ3លូ4លូហ្នឹងខ្ញុំចាប់ដាក់ទាំងអស់ឥឡូវរយៈពេលចាប់ដាក់នេះខ្ញុំចាប់ដាក់បានប្រហែលជាមួយសប្តាហ៍ហើយចឹងឃើញថាត្រីរបស់ខ្ញុំវាលូតលាស់ខុសពីការនៅក្នុងលូនៅក្នុងលូនិយាយត្រង់ទៅបងប្អូនដួសធំតែក្បាលហើយបាទចាំត្រីអាណិតត្រីដែរដោយសារយើងអត់មានពេលដាក់ចំណីវាគ្រប់គ្រាន់ណាចឹងដូចដូចធ្វើបាបត្រីចឹងនិយាយត្រង់ដូចធ្វើបាបត្រី ពេលដែលយើងប្រកាសបានច្រើនហើយយើងមិនដាក់ចំណីវាស៊ីដូចធ្វើបាបវាចឹងអញ្ចឹងកុំចាំកុំប្រកាសល្អជាងហើយដល់ពេលអញ្ចឹងក៏ខ្ញុំនឹកឃើញខ្ញុំនឹកឃើញខ្ញុំឃើញតង់ហ្នឹងចាស់ហ្នឹងទុកចោលហ្នឹងហើយត្រីព្រួយត្រីធំហ្នឹងក៏ខ្ញុំកើតជាគំនិតថាយកវាមកលែងក្នុងហ្នឹងទៅវារស់បានប៉ុណ្ណាយកប៉ុណ្ណឹងតាមលក្ខណៈដូចធម្មជាតិអញ្ចឹងណាហើយដល់ពេលលែងជាក់ស្ដែងទៅត្រីវាលូតលាស់លឿនលូតលាស់លឿនហើយយើងអត់សូវហត់ ក្នុងការមកដាក់ចំណីក្នុងការដូរទឹកដូរអីអត់ទេអានេះខ្ញុំអត់ទាន់បានដូរទឹករាប់ខែពេលណាវាក្តៅយើងវាស្រត់ចុះអញ្ចឹងថែមបាទដាក់ទឹកទឹកស្អាតយើងណាបងប្អូនយកទឹកស្អាតមកដាក់ថែមទៅដាក់ត្រឹមពាក់កណ្ដាលអីហ្នឹងវិញមកហើយឲ្យវាស្រកទៅតាមដំណើរវាវិញហ្នឹងទៅអស់ថែមទៀតទៅកុំឲ្យតែវាហៀចេញក្រៅបាទអញ្ចឹងគឺយើងធ្វើអញ្ចឹងមកជំរឿវាវាមិនជ្រៅប្រហែលទេដោយសារតង់នេះតង់ចាស់របស់ខ្ញុំវាលិចវាលិចវាអត់លិចខាងក្រោមវាលិចខាងលើនេះពេលដែលខ្ញុំកាលដែលខ្ញុំធ្វើចំណីហ្នឹងពេលវារីងទឹកទៅពេលខ្ញុំដូរទឹកធ្វើចំណីថ្មីហ្នឹងខ្ញុំរវល់ឲ្យបានដាក់ទឹកសមោចសមោចវាខំអាចៃទឹកអីដែលជាប់នៅគៀនគៀនហ្នឹងវាខំស៊ីទៅធ្លុះធ្លុះតង់តែបើយើងដាក់ទឹកពេញជាប់រហូតគឺវាអត់ងាយធ្លាយទេ ហើយតង់នេះជាក់ស្ដែងខ្ញុំប្រើវាតាំងពីខ្ញុំចាប់ផ្ដើមបើកប្រកាសត្រីមកហ្នឹងគឺខ្ញុំប្រើយូរដែរនេះយូរបងប្អូនណា10រៀលហ្នឹងវាមិនមិនថ្លៃទេបើយើងគិតពីតាំងពីខ្ញុំប្រកាសត្រីមកទល់ឥឡូវវាអត់ទាន់ធ្លាយផង វាធ្លីទៅខាងលើដូចខ្ញុំនិយាយទៅតែខាងក្រោមអត់បញ្ហាទេកុំឲ្យតែយើងចូលទៅជន់វាមិនស្រួលឬក៏អីនឹងអាចតែបើយើងពាក់ស្បែកជើងធម្មតាយើងចូលជាត់ជាត់ត្រីដួសអីទាំងមុំមុំវាអត់ធ្លាយទេចូលលាងចូលដោះគឺអត់ធ្លាយទេព្រោះខ្ញុំធ្លាប់លាងហើយអញ្ចឹងនិយាយសរុបមកវិញកុំឲ្យវែងឆ្ងាយពេកហើយប្រភេទចំណីនេះចំណីម៉ត់បងប្អូនណាយើងអត់ចាំបាច់មានចៃទឹកយើងអត់ចាំបាច់មានតកៅទឹកទេព្រោះពេលខ្លះយើងមិនងាយក្នុងការរកទេចំណីអស់ហ្នឹងគឺខ្ញុំបញ្ជាក់ខាងដើមហ្នឹងតើតែមានបន្លាយមានទឹកស្អុយមានអីដូចគេបានសបោអញ្ចឹងចំណីម៉ត់នេះយើងកិនម៉ត់អញ្ចឹងមកហើយយើងបាចដូចបងប្អូនធ្លាប់ចំត្រីក្រាញ់ត្រីក្រាញ់ត្រីដែងអីហ្នឹងគឺបាចអញ្ចឹងដូចគ្នាចាំមើលខ្ញុំបាចឲ្យបងប្អូនមើលនេះបងប្អូនចំណីគឺខ្ញុំកិនម៉ត់អញ្ចឹងណាបាទកិនម៉ត់អញ្ចឹងនេះមួយថ្ងៃបងប្អូនតនេបាចពីរដងក៏បានដែរព្រឹកល្ងាចបាទបាចអញ្ចឹងបាចអញ្ចឹងទៅបងប្អូនបាចចោលពេញនឹងទាំងអស់គឺត្រីរបស់យើងវាឡើងមកស៊ីនេះបងប្អូនឃើញទេនេះវាឡើងមកស៊ីបាទឃើញទេនិយាយទៅវាឡើងមកស៊ីដូចដូចយើងចំត្រីដែងត្រីក្រាញ់បាទបាចវាសពទៅតែអាវិធីបាចហ្នឹងខ្ញុំជំរាបបងប្អូនមួយទៀតបើបើសិនជាភ្លៀងហើយភ្លៀងហើយមានសើមនៅលើស្លឹកផ្លោកស្លឹកស្មៅស្លឹកអីចឹងពេលបងប្អូនបាចចំណីទៅវាទើលើហ្នឹងឯងវាអត់បានទៅដល់ក្រោមវាបានដែរវាតិចវាទើនៅលើហ្នឹងច្រើនធ្វើឲ្យយើងខាតចំណីអញ្ចឹងពេលដែលបងប្អូនបាចចំណីហ្នឹងគឺសូមចាំមួយថ្ងៃរះស្ងួតទឹកលើហ្នឹងអស់សិនយើងបាចទៅវាប៉ះស្លឹកឈើហ្នឹងវាល្អិលចុះទៅហើយអានេះដោយសារខ្ញុំធ្វើវីដេអូបង្ហាញបងប្អូនខ្ញុំចង់និយាយពីចំណុចពិបាកឲ្យហើយកុំឲ្យពេលអនុវត្តទៅវាជួបអញ្ចឹងទៅឆ្ងល់ហើយខាតខាតពេលខាតចំណីបងប្អូនណាអញ្ចឹងខ្ញុំប្រាប់ឲ្យហើយបាចពេលដែលស្លឹកវាស្ងួតកុំឲ្យមានទឹកដក់លើហ្នឹងអាហ្នឹងបាចឲ្យវាស៊ីទៅហើយជាក់ស្ដែងនេះខ្ញុំថាស្រួលស្រួលហើយបងប្អូនឃើញទេឃើញត្រីឡើងមកស៊ីអញ្ចឹងឲ្យតែមានប្រឡោះអីចឹងអញ្ចឹងតាមប្រឡោះស្មៅប្រឡោះអីហ្នឹងបងប្អូនបាចចំណីហ្នឹងទៅត្រីយើងឡើងមកស៊ីដែរពេលដែលវាដុះក្រាស់អញ្ចឹងបងប្អូនអាចដួសចកចេញខ្លះកុំឲ្យវាក្រាស់អញ្ចឹងពេកស្រួលស្រួលបាចចំណីឲ្យស៊ីហើយនេះវាបាចទៅបងប្អូនមើលនោះមើលត្រីវាឡើងមកស៊ីបើឈរមើលនឹងភ្នែកខ្លួនឯងហ្នឹងសบายចិត្តមួយយ៉ាងដែរតាបាទសบายចិត្តពេលធ្វើអញ្ចឹងទៅដូចស្រួលងាយស្រួលមែនតើស្រួលជាងដាក់អាងដាក់លូស៊ីម៉ង់អីឆ្ងាយនេះមើលឡើងមកស៊ីឃើញទេអញ្ចឹងគឺព្រោះបងប្អូនចិញ្ចឹមលក្ខណៈអញ្ចឹងគឺងាយស្រួលមើលថែត្រីមែនទែនមើលត្រីឡើងមកស៊ីដូចហឹមចាំអញ្ចឹងគឺងាយស្រួលខ្លាំងមែនទែនមកហើយស្មៅទឹកស្មៅអីហ្នឹងដុសល្អទៀតបានអាដីភក់ដីអីខ្លះមកដូចនោះឈ្មោលប៉ុណ្ណាណីនេះណាតិចទៀតចាប់ដាក់កៅបានណាស្មើនឹងទូរស័ព្ទថតអត់សូវច្បាស់អញ្ចឹងបងប្អូនដើរបាចបាចត្រីកាលណាយើងប្រឡែងអញ្ចឹងត្រីវានៅគ្រប់វានៅគ្រប់កែងគ្រប់ឈុងទាំងអស់ទៅពេលបងប្អូនបាចគឺដើរបាចឲ្យគ្រប់កន្លែងមកបាទបាចអញ្ចឹងបាចឲ្យគ្រប់កន្លែងទាំងអស់ហឹមទោះឆ្ងាយទោះអីចុងហ្នឹងគឺបាចឲ្យគ្រប់ទាំងអស់ហើយអញ្ចឹងត្រីរបស់យើងវានឹងឡើងមកស៊ីហើយត្រីក្រឹមតែវានៅកន្លែងប្លុកណាហើយគឺវាងាយហែលទៅកន្លែងផ្សេងទេបងប្អូនចំណាំមើលទៅតែវារស់នៅក្នុងប្លុកហ្នឹងអាសាឃើញត្រីប្រភេទហ្នឹងពណ៌ហ្នឹងនៅហ្នឹងគឺវានៅតែតំណឹងស្អែកឡើងមកបាចឃើញនៅហ្នឹងទៀតដែរអត់ងាយឃើញអាហ្នឹងមកនៅកន្លែងផ្សេងអត់ទេតែវានៅយូរវាឈ្មោលវិញវាវាងទីកន្លែងហ្នឹងវាធ្វើពពុះនៅហ្នឹងហ្មងអញ្ចឹងគឺត្រីក្រឹមគឺវាអញ្ចឹងវាអត់មានហែលទៅពីពេញអាងឯដូចត្រីយើងចំត្រីដែងត្រីទេអញ្ចឹងបានវាភាគច្រើនខំគ្នាក្នុងស្បុកហ្នឹងវាហែលជួបគ្នាចៃដន្យហ្នឹងខំគ្នា ហើយពួកឲ្យធម្មតាគឺវានៅកន្លែងណាគឺវានៅហ្នឹងឯងឈ្មោលឈ្មោលវាកាងតាមតំបន់របស់វានេះបាចចឹងនោះត្រីឡើងមកស៊ីព្រាតដល់អញ្ចឹងមួយយ៉ាងដែរខ្ញុំសាកលបងទៅវាតំណងឃើញតំណងអញ្ចឹងខ្ញុំដាក់ប្រហែលជាមួយអាទិត្យហើយដល់មើលទៅតំណងខ្ញុំក៏វានឹកឃើញចែកវីដេអូហ្នឹងជូនបងប្អូនទៅគេលោកបងប្អូនខ្លះចង់ប្រកាត់ត្រីហើយមានពេលទនេរវល់ច្រើនរវល់អីចឹងទិញស៊ូតង់ដូចខ្ញុំមួយមកបាទទិញមួយមកហើយដាក់ភក់ដាក់អីចូលចឹងមកដូចខ្ញុំមកក៏ផ្លោកអីហ្នឹងតិចទៀតខ្ញុំសម្អាតព្រៃនេះខ្ញុំធ្វើទិញតង់ថែមដាក់2 3តង់ទៀតហើយខ្ញុំប្រកាសបានមកមកចេះស៊ីចំណីគឺខ្ញុំប្រឡែងចោលអញ្ចឹងមកអញ្ចឹងគឺយើងអត់មានក្នុងការហត់នឿយមកថែទាំដូរទឹកអីចំណីខ្វះពី3ថ្ងៃត្រីស្គមធំមួយក្បាលអត់ទេអត់អត់បញ្ហាអានេះបងប្អូនខានដាក់ចំណី4ថ្ងៃ5ថ្ងៃក៏អត់បញ្ហាដែរខ្ញុំគិតថាมันមានបញ្ហាព្រោះវាអាចស៊ីនេះស៊ីនោះអីកើតរបៀបធម្មជាតិនឹងបានហើយក៏វាអត់អត់ស្គមនេះនិយាយទៅតែបើសិនជាបងប្អូនចង់ជាត់បងប្អូនគ្រាន់តែទាញស្មៅមកមួយចំហៀងមកហើយនឹងក៏ផ្លោកទៅមួយចំហៀងទៅបងប្អូនអាចយកកញ្ច្រែងដួសបានដែរបាទរៀងចំណាយពេលតិចតែវាល្អសម្រាប់ពេលថែត្រីត្រីបងប្អូនដាក់ប៉ុណ្នេះដាក់1000ក្បាលក៏វាគ្មានទៅជាអៀតទៅណាដែរបាទហើយអញ្ចឹងវីដេអូខ្ញុំមួយនេះរៀងវែងតិចទេបងប្អូនណាដោយសារយើងនិយាយច្រើនពីការបលែងត្រីពីការដាក់ចំណីដាក់អីហ្នឹងអញ្ចឹងរៀងវែងតិចពួកបងប្អូនមើលដល់ចប់ក៏ដឹងកាន់តែច្រើនទៅហើយពួកមើលមួយនាទីពីរនាទីអីចេញទៅវិញហ្នឹងក៏តាមហ្នឹងទៅបាទដឹងតាមហ្នឹងទៅវាដឹងវាមិនអស់បាទនឹងធ្វើម៉េចហើយមួយទៀតចំណីបងប្អូននេះចំណីនេះបងប្អូនហើយជាឆ្ងល់ហើយតើខ្ញុំនេះផុសទៅគឺមានការសួរ comment អាច comment សួរពីថាចំណីនេះគឺចំណីប្រភេទអីហ៎ចំណីនេះបងប្អូនចំណីត្រីយើងបងប្អូនស្គាល់ចំណីត្រីចំណីត្រីក្រាញ់ត្រីអណ្ដែងត្រីអីហ្នឹងអាមូលមូលប៉ប៉ិនប៉ិនក្រមរិចហ្នឹងគឺខ្ញុំទិញចំណីហ្នឹងមកខ្ញុំយកមកកិនបាទខ្ញុំមកដាក់ម៉ាស៊ីនកិនកិនឲ្យម៉ត់ចឹងទៅហើយយកមកឲ្យស៊ីស៊ីស៊ីជាងចំណីកញ្ចប់ដែលយើងទិញចំណីត្រីទៀតចំណីត្រីដែលយើងទិញតាមកន្លែងគេលក់ត្រីក្រឹមថ្លៃកញ្ចប់ទូចទូច4 5000ចំណីនេះ1គីឡូតែ2000ទេបងប្អូនបងប្អូនកិនយក1គីឡូមកកិនណាឲ្យស៊ីរាប់ខែអញ្ចឹងគឺចំណេញមែនទែនចំណេញទាំងចំណីចំណេញទាំងទីកន្លែងទៀតបងប្អូនគិតមើលហើយត្រីរបស់យើងធំទៀតហើយបើសិនជាយើងឧទាហរណ៍បងប្អូនលែងត្រីស្មើគ្នាទៅទំហំស្មើគ្នាហើយបងប្អូនដាក់ចំណីទៀងគឺត្រីក៏វាធំស្មើគ្នាដែរអញ្ចឹងបើបងប្អូនចង់ប្រមូលផលក៏អត់ពិបាកដែរប្រមូលតែម្ដងគឺរួចហ្មងជាត់ចុះដងជាត់តែបន្តិចមកគឺត្រីធំស្មើទាំងអស់អត់ខាតទេអត់ខូចស្មៅខូចអីរបស់យើងទេអាហ្នឹងគឺអញ្ចឹងចំណីត្រីបងប្អូនណាទៅកន្លែងគេលក់ចំណីមន់ចំណីជ្រូកចំណីអីហ្នឹងសួរគេទៅថាទិញចំណីត្រីមិនទៅខំទេត្រីក្រាញ់ត្រីដៃត្រីអីហ្នឹងសួរគេទៅថាត្រីចំណីត្រីគេខ្លះប្រភេទអាប៉ិនប៉ិនក្រមរិចហ្នឹងបងប្អូនយកមកកិនខ្លួនឯងមកចំណេញជាងចំណីទិញកន្លែងត្រីគេឆ្ងាយខ្ញុំសាកហើយចំណេញបានខ្ញុំណែនាំប្រាប់បងប្អូនបាទបាយវាទៅវាមានលិចខ្លះដែកខ្លះវាស៊ីត្រីជាទាំងអស់ហ្នឹងគូទឹកខ្ញុំដាក់រាក់ដែរទឹកប្រហែលជាមួយចាអាមទេទឹកនេះអញ្ចឹងខ្ញុំសរុបមកវិញដូចជាអស់អ្វីត្រូវបង្ហាញជូនបងប្អូនហើយចំពោះការចិញ្ចឹមទេក្រមនៅធំធំហើយយើងផ្ទេចូលកន្លែងធំទលាយដើម្បីងាយស្រួលក្នុងការថែទាំហើយចំណេញពេលវេលារបស់យើងមិនសូវហត់មិនសូវចំណាយពេលច្រើនជាមួយវាបងប្អូនធ្វើដូចខ្ញុំអញ្ចឹងមកហើយអាងប៉ុណ្នេះបងប្អូនប្រកាត់បានដាក់តែ1000ត្រីហើយបងប្អូនមានតែ5អាងទៅបើបងប្អូនអាចគុណទៅប្រហែល1000ត្រី5អាងវា5000ត្រីបាត់ហើយ ហើយត្រីមួយសបុកមួយសបុកយើងបង្កាត់យើងសល់រាប់រយត្រីបង្កាត់ម្ដង10សបុកសល់ប្រហែលយកមកចាក់ចូលទាំងអស់មករឿងអីមិនធំអញ្ចឹងបងប្អូនបើចាប់អារម្មណ៍អាចសាកតាមខ្ញុំទៅហើយទទួលផលល្អឬមួយមិនខ្ញុំប្រាប់ខ្ញុំវិញផងខ្ញុំឲ្យថាប្រាប់ទៅហើយទៅធ្វើទៅអត់បានផលខ្ញុំចេះតែប្រាប់វីដេអូនេះផ្ដាស់ទៅហើយអាចកែតម្រូវកែសម្រួលក្នុង comment បានខុសឆ្គងកន្លែងណាសូមអធ្យាស្រ័យដោយសារខ្ញុំក៏ជាអ្នកប្រកាសត្រីតែមិនចេះដែរតែមិនចេះតិចតួចទេបងប្អូនអើយអត់មានតែចេះច្រើនចេះអីខ្លាំងជាងគេអ្នកធ្លាប់ប្រកាសគេប្រកាសគេមានលទ្ធភាពគេធ្វើអាងដល់រាប់រយអាងកន្លែងគេទំហំគេធំតែយើងក៏បីកប៉ុកចេះយើងមិនទៅប្រៀបធៀបគេទេគាត់ថាខ្ញុំធ្វើអីជួបអីល្អខ្ញុំបង្ហាត់បង្ហាញទៅជួបអីបរាជ័យក៏ខ្ញុំបង្ហាញដែរថាកុំធ្វើអញ្ចឹងបរាជ័យហើយធ្វើអញ្ចេះទៅវាល្អអានឹងមានតែអញ្ចឹងទេហើយនោះគឺអាងចំណីរបស់ខ្ញុំអាងចំណីលើដូរបច្ចេកទេសទៀតតែអត់បានបង្ហាញជូនបងប្អូនទេជាបើសាកបច្ចេកទេសថ្មីបើដាក់ទៅបានផលចាំបង្ហាញជូនបងប្អូនតាមក្រោយសំខាន់បង្ហាញអានេះសិនរកឃើញថ្មីនេះមួយបង្ហាញអាហ្នឹងមកបាទចឹងវីដេអូរបស់ខ្ញុំគឺមានប៉ុណ្ណឹងបងបាទបង្ហាញបងប្អូនប៉ុណ្ណឹងគឺថាបាច់ញើសបាច់ញើសជោគមកពួកមេឃវារកភ្លៀងទៅហើយមេឃកំពុងហប់ខ្យល់អញ្ចឹងបើបងប្អូនអាចអឺសាកល្បងបានក៏សាកទៅហើយលទ្ធផលយ៉ាងម៉េចជួយប្រាប់ខ្ញុំវិញផងបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបាទ។